WHO công phong tệ tông giang chất sân chi mùi rô xí kào bảo cả chục chế lơ bạc sang COVID-19. Lạp lại, lật tập hồn sạch xâm rõ bì bảo tế chụp bồn, nôm chôn nương chai chai bạch mộc đói, gồm hồn mơ đơ đê đi, trên đỉnh khổ ơ thị đi, tùm nẹ tâm nông bảo mên bàn thái, xôn cao sắp bảo mùi, bảo mùi rơi hà sớp cao sắp bảo bồn, cao sắp bảo bồn. អង្គការសុខភាពពិភពលោកWHO អះអាងថាខ្លួនកំពុងតែធ្វើការតេតតងយ៉ាងជិតស្និទ្ធជាមួយរុស្ស៊ីពាក់ព័ន្ធទៅនឹងវ៉ាក់សាំងកូវីដ-19ដែលនឹងអាចយកទៅចាក់ឬអាយុជីវិតមនុស្សបានជាលើកដំបូងនៅលើពិភពលោកនេះបាទតាមសម្ដីអ្នកនាំពាក្យWHO ដែលត្រូវបានដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីហួរនៅថ្ងៃទី12ខែសីហាឆ្នាំ2020អ្នកនាំពាក្យWHO លោកថារិចាសាវីបានគូបញ្ជាក់នៅក្នុងសន្និសីទសារព័ត៌មានមួយតាមរយៈវ
ហើយកិច្ចពិភាក្សានានាកំពុងតែបន្តផងដែរដើម្បីកំណត់សម្គាល់លើគុណភាពលើកដំបូងរបស់វ៉ាក់សាំងកូវីដ-19ដោយប្រទេសរុស្ស៊ីជាអ្នករកឃើញអ្នកនាំពាក្យ WHO អះអាងថែមទៀតថាប្រទេសនានាមានស្ថាប័នជាតិរបស់ពួកគេដែលអាចអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងឬថ្នាំព្យាបាលនៅក្នុងដែនដីរបស់ពួកគេព័ត៌មានថ្មីៗពីប៉ុស្តិ៍ប្រជាប្រិយ